ពីសក្តានុពលក្នុងការតាក់ទាញវិនិយោគិនក៏ដូចជាការអភិវឌ្ឍសម្រាប់ខឿនសេដ្ឋកិច្ចរបស់ជាតិនៅក្នុងនោះគឺយើងមានកលានុវត្តភាពជាច្រើនទាំងខាងក្នុងនិងខាងក្រៅសម្រាប់ពលលឿនការអភិវឌ្ឍជាពិសេសការជំរុញការធ្វើការតម្រង់ចរន្តសម្ព័ន្ធនិងការរៀបចំយន្តការផ្សេងៗទៀតដើម្បីរុញកំណើនសេដ្ឋកិច្ចនៅក្នុងស្រុកឲ្យមានសន្ទុះកាន់តែខ្លាំងក្លាអាយរំអគ្គមន្ត្រីសភាចៅអ៊ុនពាន់មនីរតឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានថ្លែងនៅក្នុងពិធីបើកកម្មវិធីផ្លាស់ប្តូរចំណេះដឹងក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកនៅថ្ងៃទី1ខែមេសាឆ្នាំ2024នេះថាពេលនេះដំណើរការកសាងជាតិរបស់កម្ពុជាបានឈានដល់ដំណាក់កាលថ្មីមួយនៅក្នុងបរិការនៃពិភពលោកដែលកាន់តែប្រែប្រួលលំបាកនិងមិនប្រកបប្រជាស្របពេលដែលបង្គោលចរឆ្នាំ2030នៃការប្រែក្លាយកម្ពុជាទៅជាប្រទេសដែលមានចំណូលប្រជាកម្រិតខ្ពស់កាន់តែខិតជិតមកដល់ពោលគឺនៅសល់ប្រមាណ6ឆ្នាំទៀតតែប៉ុណ្ណោះទស្សនៈអនាគតនៃកំណើនរបស់កម្ពុជាត្រូវបានបន្តហ៊ុមព័ទ្ធដោយហានិភ័យនិងភាពមិនប្រកបប្រជាខ្ពស់ពីកត្តាធំធំខាងក្រៅមានដូចជាភាពតានតឹងនៃបញ្ហាភូមិសាស្ត្រនយោបាយកំណើនទាបនៃសេដ្ឋកិច្ចសកលដែលបណ្តាលមកពីសង្គ្រាមពាណិជ្ជកម្មការបន្តរឹតបន្តឹងគោលនយោបាយរូបិយវត្ថុរបស់ប្រទេសអភិវឌ្ឍន៍ការអូបន្លាយនៃសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនក៏ដូចជាសង្គ្រាមអ៊ីស្រាអែលនិងក្រុមហាម៉ាស់លើពីនេះទៀតបញ្ហាការប្រែប្រួលអាកាសធាតុគឺជាបញ្ហាប្រឈមរួមរបស់មនុស្សជាតិទាំងមូលក៏កំពុងបង្កផលប៉ះពាល់អវិជ្ជមានកាន់តែធ្ងន់ធ្ងរដែរយ៉ាងណាក៏ដោយកម្ពុជានៅតែមានសក្តានុពលនិងកលានុវត្តភាពជាច្រើនទាំងខាងក្រៅនិងខាងក្នុងសម្រាប់ពលលឿនការអភិវឌ្ឍសង្គមសេដ្ឋកិច្ចរបស់ខ្លួនដែលរួមមានការផ្លាស់ប្តូរកាន់តែលឿននៃចរន្តផលិតកម្មពីតំបន់និងប្រទេសផ្សេងៗមកកាន់អាស៊ានដែលធ្វើឲ្យកម្ពុជាអាចទាញប្រយោជន៍មួយចំនួនពីចលនាសំទុះពីចលករនេះកិច្ចប្រំពៃពាណិជ្ជកម្មសេរីទាំងក្នុងក្របខ័ណ្ឌតំបន់និងទ្វេភាគីផលលាភសន្តិភាពតាមរយៈការបន្តរក្សាបាននូវសុខសន្តិភាពនិងស្ថិរភាពនយោបាយការអភិវឌ្ឍនិងពង្រឹងបានល្អនៅទូទាំងនិងស្ថិរភាពនៃវិស័យរាមវត្ថុការអភិវឌ្ឍនិងការពង្រឹងសមត្ថភាពនៃឧស្សាហកម្មគ្រប់គ្រងក្នុងស្រុកក្នុងការបង្កើនតម្លៃបន្ថែមនិងការលើកកម្ពស់ភាពប្រកួតប្រជែងនៃវិស័យឧស្សាហកម្មការចាប់យកប្រយោជន៍ពីផលលាភប្រជាសាស្ត្រវិស័យ Digital នៅវិស័យថ្មីថ្មីដែលមានសក្តានុពលនិងការជំរុញកិច្ចការកែតម្រង់ចរន្តសម្ព័ន្ធការរៀបចំយន្តការអនុវត្តឱ្យបានច្បាស់លាស់ដែលនឹងចូលរួមចំណែកយ៉ាងសំខាន់ដល់ការជំរុញកំណើនសេដ្ឋកិច្ចក្នុងស្រុកឱ្យមានសន្ទុះកាន់តែខ្លាំងក្លាអាយរ៉ាមកែមន្ត្រីសុភីចាស់បានបន្តថានៅក្នុងបរិបទថ្មីនេះកម្ពុជាត្រូវសម្របជាប្រចាំតាមនិន្នាការប្រែប្រួលសកលដែលទាមទារនូវការយកចិត្តទុកដាក់ខ្ពស់ចំពោះការលើកកម្ពស់ភាពជាអ្នកដឹកនាំនិងសមត្ថភាពស្ថាប័នគ្រប់កម្រិតដោយផ្សារភ្ជាប់ទៅនឹងការធានាបាននូវគោលនយោបាយសមស្របនិងសមត្ថភាពអនុវត្តជាក់ស្តែងលទ្ធផលការងារនៃការទទួលខុសត្រូវដើម្បីឆ្លើយតបទៅនឹងអតិភិសំខាន់សំខាន់នៅក្នុងដំណាក់កាលថ្មីដែលរួមមានការពង្រឹងអភិបាលកិច្ចការកែទម្រង់ក៏ដូចជាការទ្រទ្រង់កំណើននិងការធ្វើទំនើបកម្មសេដ្ឋកិច្ចការបង្កើតការងារទាំងគុណភាពបរិមាណការលើកស្ទួយវិស័យឯកជននិងសក្តានុពលការកសាងធនធានមនុស្សដោយផ្តោតជាពិសេសទៅលើគុណភាពអប់រំសេវាសុខាភិបាលនិងសិលធម៌សង្គមការលើកស្ទួយសេវាគាំពារសង្គមនិងសុខុមាលភាពប្រជាជនពិសេសសម្រាប់គ្រួសារងាយរងហានិភ័យនិងក្រុមជនងាយរងគ្រោះការពង្រឹងគុណភាពនគររូបិយកម្មពិសេសកាត់បន្ថយគម្លាតរវាងទីក្រុងនិងជនបទការពង្រឹងជីវភាពបរិស្ថានការឆ្លើយតបទៅនឹងការប្រែប្រួលអាកាសធាតុព្រមទាំងជំរុញការធ្វើបរិវត្តកម្មឌីជីថលទាំងក្នុងសង្គមនិងសេដ្ឋកិច្ចជាដើម។